ដាច់ខ្ញុំធ្វើដូចមែនតែនខ្ញុំខ្លាចគាត់ទាំងអាធ្វើជាជួយបងប្អូនឃើញទេអាលៀងស្រុកអាលៀងទេសំពន់ណាបងប្អូនបានប្រឆាំងពិតប្រាកដប្រឆាំងមិនដែលចុះចូលគេថាគណៈបកប្រឆាំងខ្លាំងណាស់ខ្ញុំថាអរទេរូបភាពមើលឃើញវាដូចស៊ីសាច់ហត់ឈាមអញ្ចឹងគេថាមនុស្សល្ងង់មើលភ្នែកយើងមើលភ្នែកទៅឃើញវាស៊ីសាច់ហត់ឈាមប៉ិនតលោតាមិនធួតត្រូវគ្នាប៉ាំងរួបរวมគ្នាសំយ៉ាងស៊ីទៅញ៉ៃឥឡូវណាឃ្លីបវីដេអូនៅតោះថ្ងៃហ្នឹងដើរដើរដូចគេចាក់ចកេះអញ្ចឹងចលោះហ្មងអញអាដាមស្រុកខ្មែរមកអញ្ចឹងអូសុបាយណាមានសន្តិភាពចាក់បាច់ទៅអត់ប្រដ ாய் អាវីដេអូនៅតោះថ្ងៃអូមានតែគណៈបកបាជាជននៅគណៈបកសង្ឃោះជាតិទេរួបរวมគ្នាទៅសុកវិរិយចម្ដានអូបរទេសនោះគេចង់យកគំរូតាមគាត់និយាយនៅម៉ាឡេគេចង់ទៀតហ៎មានតែការដឹកនាំអឹកមានតែក្រោមការដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនទេដែលគណៈបកប្រជាជនកាន់តែរឹងមាំឡើងកាន់តែរឹងមាំឡើងសំនឹងស៊ីថាអើបើគណៈបកប្រជាជនកាន់តែរឹងមាំឡើងហើយងាប់ងាប់ហ្នឹងត្រូវហើយហើយអាកសែតវីដេអូនៅតោះថ្ងៃហើយឯងនិយាយឲ្យស្ដាប់ពូអត់សង្គ្រោះជាតិគិតតែបិជាអញយីអត់កណោតអីក៏យ៉ាប់យ៉ាប់យ៉ាប់ហ្នឹងវានិយាយថាម៉េចហេខំវាសនាមកបើកវេទិកាប្រមូលលុយទៀតហ៎បងប្អូនណាលុយវេទិកាហ្នឹងអញដែរដឹងអាណាប្រមូលទៀតហុកវេទិកាអញលើកដៃប៉ុន3ប៉ុន4លោកឲ្យទៅហួចខ្លួនឲ្យតែមកបានលុយនឹងមកចាត់ចែងវេទិការួចខ្លួនកុំស្នើមកអានទៀតបានងាប់អើយលុយមកវេទិការបស់វេទិការនឹងបានប្រមាណបងប្អូនបើខ្ញុំជិះកប៉ាល់ហោះទៅមកទៅមកព្រឹកយាយព្រឹកយាយយ៉ាងនេះនេះហាហើយទៅម្ដង3 4នាក់3 4នាក់សម្បត្តិកប៉ាល់ហោះ1000ជាង72000ទៅហើយទៅយកលុយបងប្អូនមកវេទិការបាន2 3000ដុល្លារហ្នឹងទៅធ្វើស្អីកើតវានិយាយតែខុសការពិតអញ្ចឹងបងប្អូនបានវាវាយខ្ញុំមិនងាប់សោះហ្នឹងតាំងពីខ្ញុំនៅក្នុងកណ្ដាប៉ាសោមានស៊ីចេញមកម្នាក់ឯងត្រូវត្រូវវាវាយរហូតតែវាយវាមិនងាប់ខាត់អីមកវាមិនងាប់ពីព្រោះវានិយាយខុសការពិតខ្ញុំថាអញធ្វើឲ្យសត្រូវរបស់អញរកកន្លែងឈរបានអស់កន្លែងឈរធ្វើមិនឲ្យអស់កន្លែងឈរអញធ្វើល្អអញល្អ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 រហូតដល់ហែងតិចទៀតអញងាប់ហ្មងអាណាហៀតិចទៀតអញងាប់អូអីយើងវាអត់ខុសគណៈបកប្រជាជនសប្ងាយកំពុងរោប្រឡោះជាមើលឆ្វេងតិចស្ដាំតិចរោប្រឡោះវាយអញថាតើវាយគីឡូស្មើគ្នាហើយតើវាយមានតែបំពេញវាយសំរៀងស៊ីវាយកឹមសខាណាមានចំណុចខ្សោយឲ្យវាយដល់ពេលវាយយើងមានតែវាយបំពេញដល់វាយបំពេញវាងាប់ខ្លួនឯងកំពុងតែមើលឆ្វេងមើលស្ដាំរកកន្លែងដាក់មិនដឹងជាគេដាក់ត្រង់ណាទេខ្ញុំគិតមើលមិនដឹងដាក់ត្រង់ណាទេដល់ពេលយើងវាត្រឹមត្រូវគេវាយយើងមានតែកាច់មួលយើងមានតែងាប់ខ្លួនឯងគេពិបាកធ្វើការដែរបងអូនណាគណៈបកប្រជាជនគេមានមោទនភាពណាទី1មានអំណាចអំណាចរបស់គេហ្នឹងមាន2ប្រភេទទី1អំណាចសម្រាប់ជាតិសកលគេជិះជាន់គេធ្វើបាបគេអាហ្នឹងអំណាចទី1ដល់អំណាចទី2ឲ្យទុកឲ្យ
អាណាចូលខាងអញឲ្យធ្វើធំឲ្យធ្វើអីចឹងអត់គៀបសកតឲ្យធ្វើធំគេអាងអំណាចអំណាចមួយគៀបសកតគេអំណាចមួយទុកឲ្យដល់អាងទី2អាងលុយដល់ប៉ះពួកសម្ព័ន្ធវិញបងប្អូនណាអានេះពួកអាក្ដងាប់រួចហើយគេយកស្រីស្រាត់មករំជុំវិញឡើងវារួចគណៈប៉ះសម្ព័ន្ធណាបងប្អូនគេសួរថាឯងទៅចូលរួមមួយសម្ព័ន្ធហ្នឹងគេឲ្យអីហ៎គេនឹកឃើញយើងឲ្យហ៎សម្ព័ន្ធហ្នឹងមកគេយកលុយទៅឲ្យមកពួកយើងថាមកទៅចូលរួមយកលុយឲ្យហេមកចឹងហ៎អីមិនទៅចឲ្យលុយចឹងបងចុះសម្ព័ន្ធឆ្ងល់ងាប់ណាបងប្អូនចរិតរបស់សម្ព័ន្ធអញ្ចឹងណាអញ្ចឹងគណៈបកប្រជាជនរឿងលុយមួយទៅហ៎តាទេយកលុយមកឲ្យសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដូចយកស្រីរំស្រាតមករំជុំវិញអំពងដងងាប់អញ្ចឹងមិនទៅមកទេនោះអំណាចមួយទៀតអំណាចឲ្យអំណាចហូគេឲ្យអំណាចសម្ព័ន្ធណាបងប្អូនអើយគ្រប់ខេត្តនិយាយពីប្របាក់រោប្រធានខេត្តប្របាក់រោអ្នកឈរតំណាងរាស្ត្រប្របាក់រោបាក់ឈររអ្នកឈរមេឃុំរុញគ្នាមកលឺតំណាចវិញអញ្ចឹងអញ្ចឹងទៅរកគេសិនណាចាំគ្មានចាំមកអញអត់មានតដើមនេះទេហើយគណៈបព្វជិជនមានតំណាចឲ្យហើយយកមកឲ្យសម្ព័ន្ធបងប្អូនទៅមិនរួចអញ្ចឹងបានខ្ញុំថាគេមិនដឹងគិតមកទេនោះដឹងរកឆ្នាំអីដាក់ឯនោះសំរាំងស៊ីកំសុខាណាបងប្អូនជាមួយគណៈបព្វជិជនណាទៅមួយនេះចេះវ៉ានេះវ៉ាប់វ៉ាប់វ៉ាប់ចេះវ៉ាគេដើរតាមគណៈបព្វជិជនណាបងប្អូនដោយសារគេបានប្រយោជន៍ផ្ទាល់ខ្លួនបើគេចង់ធ្វើធំគេចង់ធ្វើរដ្ឋមន្ត្រីគេចង់ធ្វើតំណាងរាស្ត្រគេចង់ធ្វើប្រធាននាយកដ្ឋានអីចឹងទៅដល់ពេលកឹមសុខាដូចគ្នាបងប្អូនចង់ធ្វើតំណាងរាស្ត្រចង់ស្អីស្អីនៅជុំវិញនោះប្រធាននឹងអញ្ចឹងហើយមនុស្សតែចង់បានអញ្ចឹងហើយបងប្អូនណាវិភាកជាសច្ចធម៌ក្រិតក្រមសត្យានុម័តគណៈបព្វជិជនងាយទិញបានណាពីព្រោះវាចង់បានណាស់ដូចគ្នាអញ្ចឹងបានគណៈបព្វជិជនណាឃើញមន្ត្រីរបស់គណៈបកសង្គ្រោះជាតិបងប្អូនមើលងាយដូចឆ្កែដូចឆ្មាអាពួកហើយនោះប្រឆាំងខ្លាំងខ្លាំងមកចាំមើលតែអញឲ្យអំណាចមកឲ្យគេមើលងាយដូចឆ្កែដូចឆ្មាបងប្អូនអូនមកចូលរួមជីវភាពជាមួយនឹងគណៈបកប្រជាជនគេមិនគិតអីទេគេគ្រាន់តែថាទេបងប្អូនទៅចូលជាមួយគេគេមើលងាយដូចឆ្កែដូចឆ្មាអើយបានប្រាក់ខែតែគេមើលងាយក៏មើលតែបានប្រាក់ខែ4-500ដុល្លារចាយដែរថោកអញ្ចឹងពួកនោះហើយសឹកតែជេរគណៈបកប្រជាជនលឺដល់ពេលពួកនឹងសឹកតែជាមនុស្សដែលចង់បានប្រយោជន៍ផ្ទាល់ខ្លួនគណៈបកប្រជាជនស្រួលស៊ីឲ្យមកប្រជែងនេះអញ្ចឹងប្រជែងអញ្ចឹងដល់ពេលសម្ព័ន្ធមកជាបងប្អូនចេះចេះវាប្រឆាំងនេះចេះសម្ព័ន្ធណាគឺជាបងបាជនរងគ្រោះតដើមអំណាចមកវិញបងប្អូនមើលឲ្យច្បាស់សម្ព័ន្ធមួយដែលវាយល់រួចហើយវាចូលរួមដឹកដៃដឹកជើងចំងប់ហ្នឹងគឺដោយសារវាដឹងថាចលនាមួយហ្នឹងទៅដណ្ដើមអំណាចវាមកវិញអញ្ចឹងហើយបានវាចេញលុយហ្នឹងវាប្រច្រាស់គ្នាចេះដល់ពេលគណៈបកទាំងពីរនោះបោះឆ្នោតដកដោបោះឲ្យគេទៅធ្វើធំរួចហើយគេឲ្យខ្នល់សាលារៀនបន្តគ្នាមកវិញទៅដល់គណៈបកសង្គ្រោះជាតិនោះគេឲ្យនេះឲ្យនោះអញ្ចឹងគេសន្យាដល់សម្ព័ន្ធវិញគឺបងមហាជនណាបងប្អូនបងមហាជនណាគឺជាបងដំរបស់ពួកអត់អំណាចបាត់អំណាចជាម្ចាស់វានាំគ្នាបង្កើតគណៈបកឡើងទៅដាក់យន្តការ8ចំណុចបងប្អូនអើយអញ្ចឹងបានអ្នកយល់ណាបងប្អូនវាឈឺចិត្តឆ្អឹតធូងជាមួយនឹងប្រជាប្រដ្ឋអត់យល់ពួកវាចង់បានអំណាចនេះសម្ព័ន្ធនេះចង់បានអំណាចជាម្ចាស់ត្រឡប់មកវិញអាមិនយល់ទេ
យូរយូរលែងតែឆ្លោះជាមួយនឹងអាគេជិះជាន់មកឆ្លោះជាមួយអាជនរងគ្រោះគ្នាឯងក្តៅក្រហាយពេកនិយាយដាក់គ្នាមិនបានថាយើងទៅយកអំណាចយើងមកវិញអាណាឲ្យលុយយើងបើយើងមិនចង់លុយគ្នាធ្វើអាណាឲ្យលុយយើងហើយនៅយូរពេកខំស្ដាររត់ចោលតបាត់ទៀតឡោះចឹងទៀតឥឡូវរងងាយពោះភ័យខ្លាចខ្ញុំរត់ចោលខ្ញុំទៅត្រួតត្រាយផ្លូវហើយជាង2ខែមួយខែ2ខែទៀតខ្ញុំទៅវិញហ៎យ៉ាងយូរដាច់ឆ្នាំក្រោយនឹងខ្ញុំចាប់ដើមចេញនិយាយហើយចាប់ដើមហ៎ហើយតែខ្ញុំវក់វីជក់ដៃនៅក្នុងហ្នឹងណាតិចបបាហៅខ្ញុំមកវិញតិចអត់មកងាប់អើយអ្នកជួយលុយហ៎សឿងបឿងហ្នឹងណាត្រូវតែគ្រាន់បើជាងអ្នករងគ្រោះអ្នកជួយមិនដូចពួកអ្នកដើរសុំសិលឹកឆ្នោតដើម្បីប្រយោជន៍ផ្ទាល់ខ្លួនទេណាបងប្អូនមើលជំរឿចិត្តអ្នកជួយកុំធ្វើលុយលាក់ខាំណាលុយលាក់ខាំឡើងមកអត់មើលមុខខាំតបាក់បើពួកអត់ចង់បានអំណាចពីបងប្អូនណាបងប្អូនជេរបងប្អូនអីវាខ្លាំងជានៅចង់បានអំណាចអញមិនថោកជាងនេះវ៉ុយមកស្រុកក៏មានតែមួយងាប់អើយចំណេះដឹងប៉ុណ្ណឹងក្បាលមួយម្នាក់ឯងមានលុយប៉ុណ្ណឹងមកជួយគេឲ្យគេជេរក្បាលរាល់ថ្ងៃហ្នឹងមិនមែនឲ្យថាចង់បានប្រយោជន៍ផ្ទាល់ខ្លួនគេទេណាមិនមែនមែនចង់បានប្រយោជន៍ផ្ទាល់ខ្លួនខ្លួនឯងទេណាគឺដោយសារវាអណិតថាវាល្ងង់ពេកណាជាទ្រាំឲ្យវាជេរទៅប៉ុន្តែសេចក្តីទ្រាំរបស់មនុស្សដែលជាអ្នកជួយថ្ងៃណាមួយវាអស់ចិត្តវាណាបងប្អូនគិតសពសពទៅយីពួកអស់នេះនោះថោកជាងគោជាងកបីទៀតណាទៅគ្មានដឹងមុខអ្នកជួយអ្នកបោកអីមិនងាប់នឹងទៅងាប់ហើយខ្ញុំមានជំរឿសច្រើនណាស់សម្រាប់ជីវិតហ្នឹងមិនពួកអាសរីតជ្រក់ទេបងប្អូនណាមានជំរឿសច្រើនណាស់សម្រាប់ជីវិតខ្ញុំចង់ទៅល្បីនៅស្រុកគេហ្នឹងធ្លៀមទៀតទៅធ្លៀមទៀតបានទៀតស្មាតោនិយាយថាអួតមើលខ្ញុំមានសមត្ថភាពទៅដល់ហ្នឹងទៀតព្រោះតែបិចហើយនឹងមាត់ទៀតខ្ញុំទៅរួចហើយកំពុងតែយកក្មួយក្មួយទៅពួកអាអ្នករៀបឆាកមកពួកអាអ្នកថតអាអ្នកអីហ្នឹងព្រោះនំស៊ីថ្លៃហ៎ប្រមូលគ្នាទៅនំទៀតហ៎បាយតាពួកនឹងវាទៅស្រួលបាត់ព្រោះលែងមកអាហ្នឹងហើយនៅដែរពួកអស់នេះសតើធ្វើការនឹងទឹកចិត្តណាបងប្អូនក្រុមហ៊ុនហៅទៅធ្វើការប្រាក់ខែ5 600 1000 2000វាមិនទៅផងវាខំប្រឹងមកជួយធ្វើការនេះវាអណិតនិយាយពីមកចំហៀនមកចំហៀនវាដើរសឹង2ម៉ែត្រមើលងាយទឹកចិត្តគ្នាសពគ្រប់បែបយ៉ាងវាត្រង់មិនបានថាពូតោះទៅពួកយើងប៉ណ្ណេះប៉ណ្ណេះសឹកតែមានសមត្ថភាពទៅដល់ស្រុកគេក៏មិនចាញ់គេដែរតែខ្ញុំអស់ចិត្តហើយបងប្អូនណាអ្នកស្រួលមុនគេគឺខ្ញុំនឹងហ្មងហើយអាពួកក្មួយក្មួយនៅជុំវិញចាំតអបអសាទរទេសពថ្ងៃនេះវាថាវាអស់ចិត្តអីតាប៉ុន្តែដោយសារខ្ញុំវាអត់ទាន់អស់ចិត្តដូច្នេះវានៅជួយធ្វើមិនជួយធ្វើឲ្យជីវរត់ជួយធ្វើយកឲ្យវាទៅវិញឲ្យវាអស់ចិត្តគ្រប់គ្នាអោបហើយអ្នកជួយបងប្អូនអ្នកជួយបងតាខ្ញុំនិយាយអញ្ចឹងខ្ញុំសំណោះបងប្អូនសំណោះអ្នកយល់អរិភីបងប្អូននិយាយពីខ្លួនខ្ញុំត្រឡប់មកវិញញាត់ដូចកូនសត្វខ្ញុំឱបវិញញាត់ដូចកូនសត្វវានឹកឃើញថាខ្ញុំបាត់ទៅចោលវាហើយណាញាត់ដូចកូនសត្វបងប្អូនបើមនុស្សម្នាក់បងប្អូនអាចដើរចោលកូនខ្លួនឯងបានដោយគ្មានមនោសញ្ចេតនាជាមួយនឹងកូនខ្លួនឯងណាបងប្អូនតើមនុស្សនឹងអាចទៅស្រឡាញ់អ្នកដទៃបានអត់បើគ្រាន់តែកូនខ្លួនឯងមិនស្រឡាញ់ផងណាវាអត់ទៅរួចទេបងប្អូនអញ្ចឹងបានខ្ញុំចេះតែនិយាយប្រាប់ថាក្មួយហើយកុំភ័យក្មួយបើពូអាចទៅស្រឡាញ់ប្រជាពលរដ្ឋនៅស្រុកគេបានណារួចហើយពូជាមនុស្សដែលអាច
ផ្លិចកូនខ្លួនឯងបានណាមិនមែនពូទេក្មួយហើយពូទៅនៅស្រុកគេនោះពូអាងតែពីចំណុចហ្នឹងក្មួយអាងទី1អាងបេះដូងនៃការផ្ដល់ឲ្យបងប្អូនខ្ញុំមើលអ្នកនិយាយលើឆាកយូរហើយបងប្អូនវាអត់មានអ្នកនិយាយដោយបេះដូងខ្វាយខ្វល់ចំពោះអ្នកស្ដាប់ហ្នឹងវាចេញពីបេះដូងខ្វាយខ្វល់ចំពោះរឿងគេណាវាអត់មានណាបេះដូងជាអ្នកផ្ដល់ឲ្យវាអត់មានឃើញអ្នកនិយាយលើឆាកគេនិយាយកពាត់ដៃចេះគេធ្វើកាយការចេះខ្ញុំឃើញតែសូអូមានន័យថាបង្ហាញឡើងថាអញវាអស់ចាអញ្ចឹងណាហើយមើលតែគ្រប់គ្រប់គ្នាហើយចង់អស់ចាដោយអញអញបង្រៀនភាពអស់ចាវាមិនមែនចេញមកពីបេះដូងខ្វាយខ្វល់នៅស្រុកគេក៏ចឹងដែរបងប្អូនវាអត់អ្នកនិយាយវាអត់ខ្វាយខ្វល់ដល់ពេលស្ដាប់សំឡេងខ្ញុំណាបងប្អូនសំឡេងចេញពីបេះដូងខ្វាយខ្វល់ខ្វាយខ្វល់ដល់អ្នកស្ដាប់នោះនិយាយទៅខ្វាយខ្វល់ដល់អ្នកស្ដាប់ដល់ពេលវាដឹងថាបេះដូងរបស់យើងស្រឡាញ់ណាបងប្អូននៅស្រុកគេជាពិសេសគឺប្រជាពលរដ្ឋកាណាដាទៀតគឺជាប្រជាពលរដ្ឋដែលគេហៅបើកចិត្តពលរដ្ឋនឹងបើកចិត្តណាពលរដ្ឋនៃប្រទេសកាណាដាខុសពីអូស្ត្រាលីបងខុសពីអឺរ៉ុបហើយខុសពីអាមេរិកទៀតប្រជាពលរដ្ឋនឹងសុភាពរៀបសារហើយជាប្រជាពលរដ្ឋដែលបើកចិត្តណាបងប្អូនដល់ពេលវាបើកចិត្តស្ដាប់យើងវាពន់ត្រូវអារម្មណ៍យើងដែលខ្វល់ខ្វាយពីវាណាបងប្អូនពេលយើងនិយាយហូរក្រៅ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 ហ្មងវាមិនដែលពណ៌អារម្មណ៍ដែលអារម្មណ៍អ្នកដែលនិយាយដែលខ្វល់ដល់អ្នកស្ដាប់ហ្នឹងវាអត់ដែលពណ៌វាមានតែអ្នកនិយាយអារបៀបបង្ហាញជាគេអស់ចាគេចែកបទពិសោធន៍ពីព្រោះគេអ្នកមានហើយដូចអាចិច្ចមកចិច្ចឲ្យរួចឥឡូវហ្នឹងគេជួលអ្នកថតកុនមកអារបីអាមកសុកចិនអាវាយឈ្នះគេណាក៏វាយចាញ់អាចិច្ចមកហ្នឹងណាវាជួលគេយកមកហ្មងចូលដល់បាត់អីចូលដល់បាត់អ្នកមាននិយាយអីក៏ត្រូវការបិទវាមិនតែឆ្លាតស្អីជាងគេបងប្អូនក៏ប៉ុន្តែដល់ពេលវារស់ស៊ីញ៉ៃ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 ទៅក៏មានទៅដល់ពេលអញ្ចឹងអ្នកមាននិយាយអីក៏ត្រូវគេឡើងលោឆៅគេបង្ហាញរឹកបង្ហាញរៀងអញ្ចឹងហើយដល់ពេលបេះដូងយើងវាមិនមែនបេះដូងចុងបងប្អូនបេះដូងយើងទៅភ័យខ្លាចងាប់អាយុ53ហើយអញក៏សល់ប្រមាណទៀតបើអញនិយាយមិនទាន់អស់ទេនេះបើអញងាប់ទៅយកអាចំណេះដឹងទៅតាមអញគិតមកឃើញអារម្មណ៍យើងវាអារម្មណ៍ខ្វាយខ្វល់ហ្នឹងបងប្អូនដល់សម្ដីរបស់យើងវាបាញ់ទៅចេះវាខ្វល់ពីរឿងគេដល់ពេលប្រជាពលរដ្ឋហ្នឹងជាអ្នកបើកចិត្តវាទទួលបានហ្មងបងប្អូនវាប៉ះអាបែដងវាស្ដាប់ទៅវាដឹងថាយើងស្រឡាញ់យើងខ្វាយខ្វល់វាស្ដាប់ទៅវាដឹងអញ្ចឹងវាហូរក្រៅក្រៅក្រៅហ្មងខ្ញុំដឹងរបស់ខ្ញុំបងប្អូនដូចយើងចេញលក់អីវ៉ាន់អញ្ចឹងយើងមើលទីផ្សារអូអីវ៉ាន់ហ្នឹងឈ្នះអីវ៉ាន់អញទេពួកវាគ្មានបែដងទេអញមានបេះដូងទី1ខ្ញុំដឹងថាបេះដូងរបស់ខ្ញុំជាបេះដូងខ្វល់ខ្វាយចំពោះអ្នកដទៃទី1ទី2បងប្អូនឈាមជាអ្នកបដិវត្តខ្ញុំនិយាយកណិតខ្ញុំណាបងប្អូនខ្ញុំនិយាយកណិតខ្ញុំឃើញអ្នកនៅលើឆាកពួកអាចោបជ័យនៅស្រុកខ្មែរអីទាំងអស់នេះលោកគ្រូមជូរក្រាស់ម្ចាស់គ្រូអីពេញស្រុកពេញនេះវាអត់មាននិយាយកណិតខ្លួនឯងវាតែច្បុចពីគេតិចច្បុចពីនេះតិចទៅណាវាមិនមែនជាទស្សនៈវិទូវាមិនមែនជាជនបដិវត្តដល់ពេលយើងវិញនិយាយកំណត់យើងកំណត់យើងហ្មងកំណត់ណាទៅផ្លាស់ដូរមិនផ្លាស់ដូរគឺជាកំណត់របស់យើងហ្មងនិយាយចេញពីដួងចិត្តរបស់យើងហ្មងស្រុកគេគេហៅ icon និមិត្តសញ្ញារបស់យើងនឹងនិមិត្តសញ្ញាអ្វីដែលខ្ញុំនិយាយគឺជាផ្នត់គំនិតនៃបដិវត្តដែលចេញពីខ្លួនយើងផ្ទាល់ហើយចេញពីបេះដូងជាបេះដូងខ្វល់ខ្វាយរួចហើយខ្ញុំអត់ត្រូវការអីផងហ្នឹងបងប្អូនខ្ញុំនិយាយរួចហើយខ្ញុំត្រូវការបាយតែ3ពេលហ្នឹង
មានបបាក់អីអញ្ចឹងដល់ពេលអញ្ចឹងស្រួលនិយាយណាបងប្អូនស្រួលតមន់ហើយសុខគេបងប្អូនហើយសវត្តចូលមើលអ្នកនិយាយបកែបកែ 1,000 ណាបងប្អូនមកវេទិកា500,000 600,000ឬ1,000,000យ៉ាងផុយស៊ីស្រួលបងប្អូនស្រុកគេគេពាល់ត្រូវណាស់រឿងកំណត់ហើយជាពិសេសគឺប្រទេសកាណាដានឹងបងប្អូនអោយតែកំណត់ថ្មីគឺវាបង្កើតនៅភាពអាដេបេតហ្នឹងហ្មងនៅតាមទូរទស្សន៍អាកំណត់ថ្មីហ្នឹងហ្មងដូចខ្ញុំឃើញសប្តាហ៍ថ្ងៃវារស់នៅបងប្អូនវាប្រឡប់ការពិតជីវិតវាគួរឲ្យសង្វេគជីវិតវាធុញវាទ្រាន់តែវាអត់ព្រមទទួលវាចិត្តរោមនេះរោមនោះរោមនេះរោមនេះប្រឡប់ជាផ្នែកកំណត់មួយដែលត្រូវបដិវត្តប្រពុតវិញណាប្រពុតអត់បង្រៀនយើងរបៀបចឹងឯងប្រពុតបង្រៀនយើងឲ្យចេញពីការពិតបើជីវិតហ្នឹងណាវាគួរឲ្យធុញទ្រាន់ត្រូវទទួលស្គាល់វាថាជីវិតគួរឲ្យធុញទ្រាន់រួចហើយចេញពីការពិតបងប្អូនមើលមើលខ្ញុំជាគំរូគេថាអូកាលណាយើងទទួលថាជីវិតវាគ្មានន័យគ្មានតម្លៃអីអញ្ចឹងយើងរស់នៅពិបាកងាប់ហ่ะធុញថប់ងាប់ហ่ะចង់មើលខ្ញុំមើលក្រោយពីខ្ញុំដឹងថាជីវិតគ្មានតម្លៃទេបងប្អូនខ្ញុំយកមកបោជាអស់មុននឹងខ្ញុំស្លាប់ពេលព្រោះខ្ញុំមានអារម្មណ៍ថារស់នៅស៊ីដេកស៊ីដេកស៊ីដេកទោះបីមានលុយប្រមាណក៏ដោយចុងក្រោយបំផុតងាប់ទៅដូចគ្មានតម្លៃគ្មានសារៈគ្មានខ្លឹមសារជាអារម្មណ៍ពណ៌ត្រូវក្នុងបេះដូងអត់មានតម្លៃហ่ะងាប់ហើយចោលហ่ะបកាច់ពេញដីហ่ะកាត់កូនមកសបុកមកសបុកមកដោយសារតណ្ហារបស់ខ្លួនមានដាច់កូនរីសុំនៅគេខាត់មិនអោយយកកូនមិនព្រមទៀតហ่ะរឿងរបស់វានោះហ่ะកូនតែខ្លះ4 5នាក់ពីរឿងតែវាចង់បានកូនក៏កុំយកក្មួយកុំយកហេចង់បានហេចង់បានចង់បានចង់បានរឿងវាដល់ពេលវាងាប់ទៅអាខ្លះនៅសល់កូន5 6នាក់អាកូន5 6នាក់បន្តិចទៅចាស់ងាប់ដែរអាខ្លះងាប់នឹងមកឈប់ទៅអាខ្លះងាប់ឡានបុកអាខ្លះអត់មានលុយមើលខ្ចប់កន្ទែលទៅដោយសារម៉ែឪហែងនោះដែលវាថាចង់យកកូនយកកូននោះចាញ់មករៀបប៉ាយទាំងអស់ចាំតាខ្ញុំនិយាយកំណត់ហ្នឹងគេថាអូខ្ញុំនឹងថាម៉ែថាឪមិនអីណាអត់គុណអត់ស្រ័យទៀតខ្ញុំនិយាយរួចហើយរឿងម៉ែឪមានគុណមានត្រង់ណានោះដល់ពេលខ្ញុំឃើញអាការងាររបស់មនុស្សដែលអត់គិតអញ្ចឹងដល់ចុងក្រោយបកកើតកូនមករៀបពេញដីនឹងងាប់ស្័យខ្លះពេលឯងងាប់ទៅតាមមកគូពីអ្នកដីប្រពន្ធបកកើតបានមកចេះតិចមកវងមកគេងាប់តាមក្រោយបងខ្ញុំមើលមើលសាប់សិនថាជីវិតដូចអត់មានន័យមានខ្លឹមសារអីតោះដល់ពេលមានអត់មានខ្លឹមសាររកខ្លឹមសារដាក់ឲ្យជីវិតអញ្ចឹងបងខ្ញុំសរសេរសភៅថាជីវិតជាអ្នកផ្ដល់ឲ្យសុំតែលក្ខខណ្ឌមួយយ៉ាងគត់សុំធ្វើខ្លួនឲ្យខ្ញុំមានអារម្មណ៍ចង់ជួយផងហើយដែលខ្ញុំថាធ្វើខ្លួនធ្វើខ្លួនហ្នឹងឲ្យមានតម្លៃហ្នឹងដំបងដៃសុំប្រៀបធៀបខ្លួនឯងជាមួយនឹងសត្វសុំឲ្យមានតម្លៃលើសត្វមើលគូមើលទី1ការរស់នៅរបស់គូអត់មានស៊ីសាច់ណាទេគូអត់មានដូចខ្លាទេការរស់នៅរបស់គូសភាពរៀបសារស៊ីស្មៅគ្នាបានមកជាអាចក៏មានប្រយោជន៍ដល់គេការនៅពីក្មេងអូសទាសអូអីងាប់ហើយគេមករួចខ្លួនទៀតគេស៊ីសាច់គ្នាទៀតបើទឹកដោះរួចហើយចុងក្រោយគេប្រមាថល្ងង់ដូចគូឲ្យគេប្រើច្រើនពេកយល់ល្ងង់ដូចគូហ่ะមកពីអីអានឹងមកពីឲ្យប្រើច្រើនពេកហើយមនុស្សវិញកើតកូនរីប៉ៃស៊ីពេញដីស៊ីតសាច់គេចុងក្រោយផុតងាប់ទៅហើយរុំមកចិត្តតែកុំឲ្យណាស៊ីអញមើលមើលសបសបទៅខ្ញុំថាសូមឲ្យប្រៀបធៀបខ្លួនឯងជាមួយនឹងសត្វថាតើអញសបថ្ងៃនឹងគ្រាន់បើជាងសត្វនៅមិនអាគ្រាន់បើឆ្លាតជាងគេទេណាអីអញឆ្លាតជាងគេអញចេះជីកជួនវាអញជីកជួនសត្វអញគ្រាន់បើជាងសត្វមិនចង់ទេ
បើនិយាយថាអញឆ្លាតជាងសត្វហ៊ួយអញចេះជីជន់សត្វអញគាត់បើជាងសត្វអញ្ចឹងរដ្ឋាភិបាលសប្ដងគេឆ្លាតជាងយើងគេជន់ក្បាលយើងត្រូវហើយហើយអាណាឆ្លាតជាងអានឹងជន់ក្បាលត្រូវហើយឆ្លាតជាងរឿងគុណធម៌ណាល្អជាងរឿងគុណធម៌ណាពេលលើកសាច់គេមកម៉ាត់ពើមទៅក្នុងងាត់ទៅត្រូវដឹងថាគេបោជាសាច់ឲ្យយើងស៊ីដូច្នេះយើងត្រូវមានអវ័យដែលមានតម្លៃជាងសត្វព្រោះនៅចែករំលែកផងបងប្អូនណាសិលធម៌ខ្ពស់ជាងគេនៅស្រុកគេដែលគេអប់រំសប្ងាយបងប្អូនមនុស្សវា selfish ពេកបងប្អូនមនុស្សវាអាត្មានិយមពេកដល់ពេលអញ្ចឹងទៅគេបង្រៀនថាសូមឲ្យរស់នៅដើម្បីខ្លួនឯងខ្លះរួចហើយចេះចែករំលែកតែគេខ្លះទៅសិលធម៌ខ្ពស់ប៉ុណ្ណាព្រោះមនុស្សវារស់នៅដើម្បីខ្លួនឯងដល់ពេលអញ្ចឹងគេបង្រៀនឲ្យមនុស្សនឹងរស់នៅដើម្បីខ្លួនឯងខ្លះទៅចែករំលែកខ្លះទៅតាមប្រពុតទៅបងប្អូនអត់មានរស់នៅដើម្បីចែករំលែកខ្លះទេរស់នៅដើម្បីគេទាំងស្រុងជីវិតរស់នៅដើម្បីគេទាំងស្រុងស៊ីក៏ដើម្បីគេទៅរៀនក៏ដើម្បីគេបងប្អូនណាជីវិតបែបហ្នឹងខ្ញុំនឹងនិយាយប្រាប់បងប្អូនថាម៉េចផ្អែមល្ហែមណាស់បងប្អូនផ្អែមល្ហែមណាស់ជីវិតដែលបំរើមនោសញ្ចេតនាផ្អែមល្ហែមណាស់ហើយគឺជារឿងភាគមួយដែលលេងពេញមួយជីវិតអត់ប្រាកដតែសេរឿងប្រចាំថ្ងៃឯងបើអត់មានរឿងភាគមួយប្រចាំជីវិតទេអត់មានរឿងមួយប្រចាំជីវិតទេបងប្អូនតែសេរឿងរាល់ថ្ងៃស្អែកផុតឡើងអញអត់ទៅស៊ីអីទេហើយតេផូនរកគ្នាអត់សុខជីវិតទៅតែរឿងមួយសិនបើពួកម៉ែឯនៅណាមកស៊ីកន្ទាវមួយអញទេម៉ាគេបានស៊ីកន្ទាវចូលមកអត់គេរៀបស៊ីកន្ទាវឲ្យជួបគ្នារៀងដូចសុបាយណាស៊ីអស់តាពាក់កដាចានឬរៀងស៊ីធូសហ่ะបន្តិចទៀតអស់អស់ម្ចាស់ណាអញឲ្យអស់ម្ចាស់នៅស៊ីរួចទៅណាទៀតចាំទៀតអស់រឿងលេងហើយល្ងាចហើយទៅនេះណាបាញ់ប៉ុងលេងមួយអញអស់វាពេញប៉ុងហើយងាចនេះជាងរាវខេហ៎ក្រៅខេផឹកបន្តិចទៅស្អែកឡើងចឹងស្អែកឡើងចឹងតែកន្លះខែហើយអញធ្វើអីទៀតសង្ហើយនេះវិញដូចដែលហូននឹករឿងអីទៀតមើលហ៎ហូននឹកអីទៀតមើលចឹងជីវិតតែចឹងដល់យើងមានសេចក្តីសម័យមួយដែលអាសេចក្តីសម័យហ្នឹងគឺជាការបំរើមនោសញ្ចេតនារបស់យើងចំពោះមនុស្សបងប្អូនការងារពេញមួយជីវិតរបស់យើងបងប្អូនសូម្បីតែយើងទៅហាត់ប្រាណក៏ដោយទៅងូតទឹកក៏ដោយទៅដើរផ្សារបន្តិចបន្តួចក៏ដោយក៏យើងមានអារម្មណ៍ដក់ជាប់នឹងការងាររបស់យើងខ្ញុំតែពេលណាខ្ញុំជិះកាត់បឹងទន្លេសាបខ្ញុំនឹកក្នុងចិត្តថាអង្គរវត្តអញមិនគ្រប់គ្រាន់សម្រាប់ឲ្យទេសចរមើលមកទឹកទេទោះបីវាល្បីប៉ុណ្ណាក៏ដោយទេសចរមកមើលតែមួយថ្ងៃវាធុញហើយអញឃើញបឹងទន្លេសាបអញឃើញស្អាតណាស់វិញអញមានសេចក្តីសម័យមួយថាធ្វើបឹងទន្លេសាបឲ្យស្អាតគួរឲ្យសំណោះណាអញជិះតាំងពីកូរ៉េតាំងពីអីមកមើលតាមលើកប៉ាល់ហោះគ្មានបឹងណាធំទេបងប្អូនមានក្លុកទុតតាច់ទុតតាច់ទុតតាច់មកដល់ស្រុកខ្មៅគូបឹងធំមែនតើបឹងទន្លេសាបឡើងប៉ុណ្ណាណៃហ្មងហើយហូរទៅសមុទ្រទៀតបើគុំតែយើងបាត់កម្ពុជាក្រមកផែទឹកជ្រៅក៏មានអាភ្នំពេញអីវ៉ាន់មកដល់ភ្នំពេញនឹងចូលតាមសមុទ្រមកគឺថាព្រួតដល់ពេញហ្មងតើឥឡូវក៏និយាយថាវាបាត់ទៅហើយវាឆ្ងាញ់អាបឹងទន្លេសាបហ្នឹងគេដំណើរខ្មែរខ្មែរមិនបានស៊ីបានទៅយួនស៊ីទៀតរាល់ថ្ងៃយួននៅពេញទឹកពេញដីនោះស៊ីមកឆ្អែតហើយជក់អាចឲ្យឯងផឹកទៀតអញមួម៉ៅណាអញមួម៉ៅហ្មងបើអញកាន់ការងារប្រទេសជាតិអញធ្វើកន្លែងនឹងឲ្យស្អាតមកអញលើកយួនឡើងអស់ហ្មងអញធ្វើអូតាលធ្វើកន្លែងមានអូបွားមានអីជិះលេងអញຕົកសัตว์ឡើងវិញឲ្យអានឹងគឺថាភ្ញៀវទេសចរក្រោយពីមើងកោវត្តទៅគឺថាទៅលេងកន្លែងនោះបានមួយអាទិត្យតែមុំទៅតលាក់លុយអស់ហើយទៅកំពង់សោមទៀតទៅ
ទៅមណ្ឌលគិរីទៀតទៅអីខ្ញុំចេះតែដេកសម័យបងប្អូននេះអាធ្វើការដើម្បីបំរើការសម័យរបស់ខ្លួនណាបងប្អូនផ្អែមល្ហែមណាស់បងប្អូនទៅឲ្យផុតប៉ុណ្ណាក៏ផ្អែមល្ហែមណាស់ដល់ពេលអាផឹកឡើងពេលបងប្អូនរកគ្នារកអីរកអីខ្ញុំថាខ្ញុំអត់ចេះរស់ហើយបងប្អូនខ្ញុំអត់ចេះរស់អត់ចេះរស់វាអត់ផ្អែមល្ហែមខ្ញុំសុំតែម្យ៉ាងហេជីវិតខ្ញុំបូជាដើម្បីអ្នកទាំងស្រុងសូមតែម្យ៉ាងសូមធ្វើខ្លួនឲ្យមានតម្លៃទាញចិត្តខ្ញុំបានឲ្យខ្ញុំនឹងបូជាជីវិតមិនស្ដាយជីវិតរបស់ខ្លួនឯងណាប៉ុន្តែបើមើលទៅដល់ឃើញតែបកកើតកូនអញឯងអញអាចពេញទឹកពេញដីគេឲ្យអំណោយបន្តិចទៅបោះឆ្នោតមិនដឹងខ្ចល់អីផងឯងផងអូយមើលទៅដូចយ៉ាប់ជាងសត្វទៅទាញបេះដូងអញបានទេអញគ្មានទៅស្រក់ញើសជាមួយមនុស្សចឹងទេអញមើលទៅគួរគាត់បើជាងឆ្កែគាត់បើជាងអញគ្មានទៅអណិតអីទេទាញអារម្មណ៍យើងអត់បានណាបងប្អូនខ្ញុំចង់បង្រៀនប្រជាពលរដ្ឋឲ្យរស់នៅមានគោលដៅមានលបែងសម្រាប់ជីវិតពេញមួយជីវិតផ្អែមណាស់បងប្អូនជីវិតបែបហ្នឹងមិនមែនសត្វទេណាយើងមនុស្សសត្វវាចេះរស់នៅតាមសភាវៈរបស់សត្វទៅយើងមនុស្សរស់នៅតាមសភាវៈរបស់មនុស្សដែរកើតមកចេះតែកើតកូនបន្តខ្ទុយគ្នាទៅមិនដឹងជាស្អីរកតម្លៃដាក់ឲ្យជីវិតអត់ឃើញកន្លែងហ្នឹងណាបងប្អូនខ្ញុំដឹងថាមិនត្រឹមតែស្រុកខ្មែរទេបងប្អូនទៅដល់កាណាដាក៏អត់ដែរអត់មានបុព្វហេតុនៃការរស់ទេខ្ញុំឃើញកន្លែងដែលត្រូវនិយាយច្បាស់ណាបងប្អូនកន្លែងដែលត្រូវធ្វើបដិវត្តច្បាស់ណានៅស្រុកគេនឹងមួយទៀតរឿងទំនុកចិត្តមួយដែរខ្ញុំថាអូអានឹងអញគេថាមនុស្សធ្វើការងារអីត្រូវមានទំនុកចិត្តទំនុកចិត្តរបស់គេគឺពឹងផ្អែកទៅលើព្រះគេថាព្រះហ្នឹងណា set everything គឺថារៀបចំដូចថាយើងនិយាយថាព្រមអ្នកខិតគេគូហើយ set everythingទោះថាគេសិតឲ្យយើងអស់កលិញហើយសូមបីតាពេលវេលាក៏សិតដែរតែយើងត្រូវមានច្បាប់ណាត្រូវមានខែណាយើងត្រូវបានខែណាឯខែណាព្រះសិតអស់ហើយយើងត្រូវជឿជាក់ទៅលើព្រះថាព្រះរៀបចំជីវិតរបស់យើងអស់ហើយម្នាក់មានខ្សែជីវិតយ៉ាងម៉េចដោយខាងព្រហ្មញ្ញសាសនាគេហៅព្រហ្មលិខិតអញ្ចឹងណាដល់ពេលខាងយេស៊ូវគេថាព្រះសិតអស់កលិញហើយសូមបីតាពេលវេលាដែលយើងត្រូវមានយើងត្រូវទុកចិត្តលើព្រះហើយយើងធ្វើទៅខ្ញុំថាកន្លែងហ្នឹងក៏ត្រូវបដិវត្តដែរសំខាន់ណាស់ក្នុងការងារដាច់ខាតត្រូវមានទំនុកចិត្តតែទំនុកចិត្តសម្រាប់យើងបងប្អូនមិនមែនកើតមកពីការដែលយើងជឿព្រះទេប៉ុន្តែក្នុងសង្គមកាណាកើតមកពីការជឿព្រះទំនុកចិត្តដល់ពេលខ្ញុំថាទំនុកចិត្តត្រូវកើតមកពីការពិចារណាប្រកបដោយហេតុផលពិចារណាប្រកបដោយហេតុផលដូចខ្ញុំទៅកាណាខ្ញុំមើលទៅអញថាកាឡាស៊ីផុយទៀតណាអញមើលឃើញកាឡាទៀតណាពិចារណាទៅអញថាអូត្រូវនិយាយថាម៉េចត្រូវចាប់ដើមពីកន្លែងណាមកអញយល់ហើយសំខាន់ណាស់ការងារមួយត្រូវមានទំនុកចិត្តក៏ប៉ុន្តែពួកគេមានទំនុកចិត្តទៅលើអាឡបអត់ដឹងអីទាំងអស់ចំណែកយើងវិញទំនុកចិត្តកើតមកពីការពិចារណាប្រកបដោយហេតុផលបងប្អូនណាគ្រាន់តែមកសំណួរនេះខ្ញុំថាងាប់ហើយដេញដោតពេញមកប្រទេសកាណាពីព្រោះវាទំនុកចិត្តរបស់វាគឺលើព្រះហើយយើងទំនុកចិត្តគឺកើតមកពីការពិចារណាប្រកបដោយហេតុផលមួយទៀតវាថាធ្វើអ្វីត្រូវដាក់ផែនការរួចហើយធ្វើឲ្យបានសម្រេចដល់ពេលប្រពុតលោកវិញក៏ថាមិនចឹងទេធ្វើឲ្យអស់លទ្ធភាពរួចហើយលទ្ធផលចេញមកមិនទុកឲ្យធម្មជាតិរៀបរយទៅអូធ្វើ challenge ធំណាស់បងប្អូន challenge ធំហ្មងវាថាធ្វើចឹងមិនបានសម្រេចយើងត្រូវដាក់ផែនការរួចហើយធ្វើឲ្យមិនឲ្យអាគម្រោងរបស់យើងហ្នឹងឲ្យបានសម្រេចប្រពុតលោកថាធ្វើអស់សមត្ថភាពធ្វើអស់លទ្ធភាពរួចហើយធម្មជាតិនឹងរៀបរយមិនក៏ហើយទៅបងប្អូនណាកំណត់ច្រើនណាស់ដែលខ្ញុំឃើញថាអូត្រូវដេញដោក្នុងសង្គមកាណាដាហើយតែល្បីក្នុងសង្គមកាណាដាហើយតែល្បីសង្គមអាមេរិកហើយហើយខ្ញុំមើលអ្នកនិយាយល្បីក្នុងប្រទេសអាមេរិកសើតាមមែនទស្សនវិទូសិតតាអ្នកយកកំណត់គេនេះនាំមកនិយាយខ្ញុំឃើញកាឡាស៊ីផុយ
ខ្ញុំថាក្មួយឯងចាំទៅនិយាយលេងណាចាំណាក្មួយជិះសិតទៅផ្ើសខ្លះក្មួយចាំមើលអញមិនមកនិយាយនេះនិយាយណាអូយមកកាក់ពីកាក់នឹងងាប់ចៅហប់ដៃហប់បីណាណៃខ្ជិលខ្ញុំមិនដាដឹងថាគេបានលុយប៉ុន្មានទេបងប្អូនហើយអាពួកអ្នកតាម Facebook អូខំវាស្នាបោកចេះបោកចុះអញ្ចឹងបានពួកសម្ព័ន្ធវិជេរពួកវាដឹងរឿងអូខ្ញុំមិនបាច់ចាញ់ជេរមកជេរពួកវាច្បាស់ថាខ្ញុំមិនមែនអញ្ចឹងណាសរុបមកវិញអ្វីដែលខ្ញុំចង់និយាយបងប្អូនខ្ញុំចង់កសាងភាពរឹងមាំក្នុងខ្លួនរបស់យើងរឿងមួយបងប្អូនបងប្អូនកលែងមើលធម្មជាតិវាតាក់ទងគ្នាអញ្ចឹងមកបងប្អូនរឿងមួយដែលវាកើតមកជាអញ្ចឹងណាខេតរបស់វាមិនមែនតែមួយណាវាកើតមកជាការអញ្ចឹងឧទាហរណ៍ខេតរបស់វាមិនមែនតែមួយទេវាបញ្ចុះនេះគេ1000ហេតទៅបងប្អូនហេតអូមកថាຕົកនោះវា1000ហ្នឹងព្រោះតែថ្ងៃក្រោយទៅជាស្លេកវាមកពីខ្យល់វាមកពីពលឺព្រះអាទិត្យវាមកពីកម្ដៅវាមកពីស្អីហេតរបស់វាច្រើនណាស់យើងណាសពថ្ងៃយើងធ្លាក់មកដល់ប្រទេសយើងធ្លាក់មកដល់ប៉ុណ្ណឹងវាមានហេតរបស់វាច្រើនណាស់អាបរទេសទៅអាប្រជារដ្ឋខ្មែរវាលំងតិចទៅអាណាវាមកនៅនេះតិចវាស្អីរឿងរបស់វាច្រើនប៉ុន្តែក្នុងហេតុទាំងអស់ហ្នឹងមានហេតុមួយដែលចាត់ទុកជាហេតុធំពីព្រោះអីពីព្រោះវាផ្ដើមចេញពីយើងវាមានចំណុចចាប់ដើមយួនវាចង់យកតដីខ្មែរវាធ្វើឲ្យខ្មែរឆ្លោះគ្នាវាញួញញងបំបាច់បំបាក់រួចហើយគ្រប់គ្រងខ្មែរអើយទៅធ្វើម៉េចអានោះយួនប៉ុន្តែហែងល្ងងគេធ្វើបានហើយមានហេតុមួយគឺចេញពីខ្លួនយើងកែអាហេតុចេញពីខ្លួនយើងទៅអាផលវាកែហើយអ្វីដែលខ្ញុំចង់និយាយហ្នឹងគឺខ្ញុំចង់និយាយត្រង់ហ្នឹងបងប្អូនខ្ញុំអត់ចង់និយាយបន្ទោសរដ្ឋាភិបាលទេរឿងរដ្ឋាភិបាលគឺដឹងតែចង់ហើយប៉ុន្តែបើយើងធ្លើគឺគេធ្វើចង់ហើយប៉ុន្តែបើយើងខ្លាំងគេធ្វើអីយើងមិនបានទេខ្ញុំមកខ្ញុំប្រាប់ខ្ញុំតាមផ្លូវប្រពុតណាធ្វើអរលទ្ធភាពរួចហើយធម្មជាតិនឹងរៀបរយលទ្ធផលយ៉ាងម៉េចក៏ខ្ញុំទទួលដែរខ្ញុំនិយាយរួចហើយថាពួកយើងរួមគ្នាបង្កើតគណបកដើម្បីទៅដាក់យន្តការបំបីចំណុចកាត់បន្ថយអំណាចរដ្ឋអញធ្វើរួចហើយអញស្ដាប់អញបញ្ញៃរួចហើយ4000ម៉ោងយកទៅចាក់ផ្សាយរួចហើយមើលឯងស្ដាប់ហើយឯងមិនទៅទេងាប់ទៅអញទៅកណ្ដាលហើយបញ្ញៃហើយអត់ល្មមទេនៅតែឯងឈ្នះអញមិនដឹងមកវិញអត់ផងងាប់លទ្ធផលចេញមកមិនក៏ខ្ញុំព្រមទទួលដែរទី1មកពីខ្ញុំម្នាក់ឯងធ្វើវាបានខ្ញុំចង់ដាក់យន្តការ8ចំណុចឲ្យស្រុកខ្មែរហ្នឹងប្រជាពលរដ្ឋមានអំណាចទៅលើអ្នកតំណាងរបស់ខ្លួនខ្ញុំធ្វើម្នាក់ឯងបានហើយធ្វើម្នាក់ឯងបានហើយអត់បានធ្វើអត់បានទី1ទី2ហើយចុះវាល្មិចបានអញត្រូវធ្វើម្នាក់ឯងហ៎ហាបាយមកតុកអីមិនឲ្យមកចេញតឯងហ៎ស៊ីបាយមកតុកមកចេញតឯងរស់នៅស្រួលអស់មកប្រទេសមិនបានអញធ្វើតអញហ៎អញឆ្ងល់នេះអញគ្មានសិទ្ធិអីគ្មានកាតព្វកិច្ចអីគ្មានការទទួលខុសត្រូវអីត្រូវធ្វើតឯងឯងត្រូវធ្វើផងបើឯងធ្វើទាំងអស់គ្នាស្រឡាញ់ដោយបងដោយប្អូនបងប្អូនដោយក្រុមគ្រួសារតែមួយមកមកឆ្លើយងាប់ទៅវិញទៅអញគ្មានលវលអញធ្វើការងារអញរួចហើយខំវាសនាបរាជ័យធ្វើមិនបានសម្រេច10អាណត្តិហើយបានមឹកអីមិនរឿងអញទេអញធ្វើរួចហើយឯងមិនទៅងាប់ឯងទៅអញអត់លវលទេធ្វើឲ្យអស់លទ្ធភាពរួចហើយទុកឲ្យធម្មជាតិរៀបរយខ្ញុំគ្មានកាតព្វកិច្ចអ្វីដែលត្រូវធ្វើតឯងដល់ទី3ក៏វាអត់បានចំណាយអីតឯងច្រើនដល់ត្រូវធ្វើតឯងមិនឈ្នះមកគេឲ្យនេះខំវាសនាខំផឹងធ្វើយកពាក្យតាមប្រទេសក៏គេមិនបានឲ្យអញដូច្នេះរឿងអីអញត្រូវធ្វើតឯងទី1ធ្វើតឯងបានទី2មនសិការក៏មិនត្រូវធ្វើតឯងដល់ទី3បើនិយាយពីប្រយោជន៍ផ្ទាល់ខ្លួនក៏មិនបានចែកអញច្រើនជាងគេ
អញមិនធ្វើអញមិនធ្វើងាប់ទៅចែកជើងគ្នារស់ទៅពួកឯងវេទនាងាប់កប់ក្ដេលខ្លះហើយពួកឯងវេទនាអត់លុយអញបើធួតជាងឯងចែកជើងគ្នារស់ពួកឯងនិយាយស្ដាប់គ្នាបានអ្វីដែលខ្ញុំចង់ជាងគេបំផុតបងប្អូនគឺវ័យប្រជាប្រដ្ឋខ្មែរហ្នឹងកាលណាប្រជាប្រដ្ឋខ្មែរចេះជួយខ្លួនឯងរដ្ឋាភិបាលប៉ុណ្្នឹងនៅអត់បានទេហើយបងប្អូនត្រូវច្បាស់ណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាអាមេរិកក៏ខ្លាចអឺរ៉ុបក៏ខ្លាចអាណាក៏ខ្លាចតែខ្លាចតែប្រជាប្រដ្ឋខ្មែរទេខ្លាចតែប្រជាប្រដ្ឋខ្មែរគឺគាត់ដើរចិត្តយកចិត្តរងថ្ងៃទេឲ្យគេថោបចុកថោបឡើងរងថ្ងៃគាត់ខ្លាចប្រជាប្រដ្ឋខ្មែរអាលេបាក់សង្គ្រោះជាតិប៉ុណ្្នឹងហើយគាត់នៅប្រហោងពោះទៀតណាប្រហោងពោះតិចចាញ់ទៅគាត់នៅប្រហោងពោះសប្ងាយបាត់ដើរតាមហងចាគេថោបចុកថោបឡើងហ្នឹងគាត់ភ័យពីដូចមិនស្រួលទេបបោមកសម្ព័ន្ធនេះមកស្អីទៅចឹងគាត់នៅដូចអត់ស្រួលគាត់ថាដូចថាណាច់មកអីទេយើងនឹងអាឈ្នះហើយអាណាត់ហ្នឹងបើយ៉ាងមិនបីក៏អាណាត់ក្រោយដែរអញមិនជាប្រហោងពោះហ่ะវាដូចមិនស្រួលសោះវាដូចថាវាមិន 100% ទេបើចឹងមកគាត់ដើរគេថោបហ្នឹងអញ្ចឹងបានខ្ញុំថាសម្ដេចឲ្យមានខ្លាយអីទេអន្តរជាតិក៏ដោយអាមេរិកកាន់ក៏ដោយស្អីដែរអត់ខ្វល់អត់ខ្វល់ចំណុចខ្សោយរបស់គាត់មានតែមួយគឺកម្លាំងសាមគ្គីរបស់រាជគឺគាត់ខ្លាចហ្មងអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាត្រូវ build up ប្រជាប្រដ្ឋខ្មែរហ្នឹងត្រូវកសាងកម្លាំងរបស់ប្រជាប្រដ្ឋខ្មែរកម្លាំងសាមគ្គីហើយដើម្បីឲ្យកើតកម្លាំងសាមគ្គីបានណាបងប្អូនតោះតែស្ដាប់ឲ្យច្បាស់ឲ្យយល់ពីចលនារបស់ខ្លួនថាមិនមែនជាបកនយោបាយឯណាក្រៅពីបកខ្លួនឯងឡើយមិនមែនជាបកផ្សេងអូគេបង្កើតមកគេរងណាទេសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនោះគឺជាបករបស់អញទាំងអស់គ្នាទី1ដល់ទី2ក្នុងការគ្រប់ការសម្រេចមិនត្រូវផ្អែកលើប្រយោជន៍ផ្ទាល់ខ្លួនឡើយតែផ្អែកលើប្រយោជន៍ផ្ទាល់ខ្លួនអញបានហើយអញស្រួលហើយអញអីហើយតែផ្អែកលើប្រយោជន៍ផ្ទាល់ខ្លួនយើងរួមគ្នាមិនបានទេផ្អែកលើប្រយោជន៍ទាំងអស់គ្នាផ្អែកលើសិលធម៌អញបានមែនអាគាត់នឹងវាឲ្យអញមែនប៉ុន្តែវាជាន់គេវិញដល់ពេលអញបោះឆ្នោតផ្អែកលើប្រយោជន៍ផ្ទាល់ខ្លួនហីអញបានហើយលក់ដូរឲ្យមានខ្សែអញបានស្រួលហើយប៉ុន្តែអាគាត់នឹងជាន់គេណាអាគាត់នឹងត្រូវមានសិលធម៌អូយអាគាត់នឹងជាន់គេមិនកើតទេត្រង់ហ្នឹងដែលខ្ញុំនិយាយថាយើងរួបរមគ្នាបានទី1តមើលឃើញថាប៉ះហ្នឹងរបស់យើងទាំងអស់គ្នាទី2ការសម្រេចចិត្តរបស់យើងមិនផ្អែកលើប្រយោជន៍ផ្ទាល់ខ្លួនទេត្រូវផ្អែកលើសិលធម៌គិតគេគិតឯងផងបើបងប្អូនចេះរួបរមគ្នាបានប៉ុណ្ណឹងណាបងប្អូនមិនត្រឹមតែថ្ងៃហ្នឹងទេបងប្អូនអនាគតវែងឆ្ងាយទៅអើយគ្មានអនាធិអីជនជាតិនឹងបានទេគ្មានអនាធិអីជនជាតិនឹងបានទេវាចេះយល់គ្នាវាចេះប្រមូលគ្នាវាចេះបង្កើនកម្លាំងសាមគ្គីតិចថាយួនសាមគ្គីស្មើយើងបងប្អូនត្រូវយល់មនុស្សខូចណាយួនហូចជាមិញអប់រំឲ្យខូចតាឲ្យចេះយករបស់គេនោះឲ្យមនុស្សតែខូចហើយវារួមកម្លាំងគ្នាមិនមែនមនោចេតនាទេណាដោយសារប្រយោជន៍រួមទេណាប្រយោជន៍រួមទេអារួមគ្នាដោយសារប្រយោជន៍រួមមិនមែនដោយសារមនោសញ្ចេតនាវាអាចបែកគ្នាបានណាដល់ពេលយើងវិញរួមគ្នាដោយមនោសញ្ចេតនាងាប់លមូលលោកគ្នាបងប្អូនអូខ្លាំងណាស់អញ្ចឹងបានខ្ញុំថាមិនមែនត្រឹមថ្ងៃនេះទេបើកសាងបានអនាគតតទៅអើយគ្មានអនាគតអីជន់ចិត្តខ្មែរបានទេប៉ុន្តែបើរួមគ្នាមិនបានវិញអានឹងអាចគ្នាមកយុទ្ធសេកុំកើតទេរបស់កាច់របស់យកដាក់តាជីមរិតកុំកើតទេងាប់ទៅនឹងខ្ញុំអាចកាយទេមកប៉ុន្តែបើរួមគ្នាបានវិញយុទ្ធសេក៏បានដែរតែបើរួមគ្នាមិនបានអាចគ្នាបងប្អូនគាត់អស់ទៅទេលឹងគាត់អស់គាត់អស់ដឹកបានភ្លើងងាប់ទៅដឹកឃើញចោលគេមើងងាយគ្រប់គ្នាគេទាត់នៅថៃទៅគេធ្វើបាបទៅវិញថាសពលោកអាក្រៅគាត់ធ្វើបាបអាក្នុងគាត់ធ្វើបាបតែរួមគ្នាមិនបានហើយខ្ញុំអត់មានឈឺចិត្តអីទេណាអត់មានឈឺចិត្តអីទេហេតុអី
ធ្វើអស់លទ្ធភាពហើយខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំតំណាងសមាគមជាកិច្ចបន្ទាប់គឺជាការបញ្ចេញមតិរបស់អ្នកចូលរួមប៉ុន្តែមុននឹងខ្ញុំជូននីតិទៅកាន់ពួកយើងខ្ញុំសូមប្រាប់ព័ត៌មានតិចតើគ្នាដែលគាត់មានបំណងចង់ចូលថាវិការអីគឺទាំងអស់គ្នាអាចនឹងមកស្នាក់ការយើងមានក្រុមការងារដើម្បីទទួលលុយនិងលក់អីវ៉ាន់និងរឿងទី2មានន័យថាខ្ញុំខ្លាចទាំងអស់គ្នាអ្នកដែលចូលថ្មីតើក៏អត់ដឹងពួកយើងមានសភៅរបស់ពួកយើងមានថារបៀបធ្វើការសភៅហ្នឹងគឺក្រុមការងារយើងបានសង្ខេបពីរបៀបធ្វើការរបស់ហូជីមិញដែលគាត់បំពាក់ទៅនឹងតាមក្រោយអញ្ចឹងជាវគ្គបន្ទាប់ខ្ញុំសូមសមាជិកណាដែលគាត់មានចង់មានសំណួរឬក៏ប្រឆាំងអាចចូលរួមបានឬក៏អមចាស់ចាស់ដែលបាយលពូយូរទៅយើងនឹកក្រុមគ្រួសារអាចបញ្ចេញចំណាប់អារម្មណ៍បានសូមអញ្ជើញអ្នកមកពីស្រុកឆ្ងាយឆ្ងាយអង្គរជុំវ៉ារិនស្វាយលើសត្វអ្នកជីឡានមកឆ្ងាយឆ្ងាយកាត់ហើយអញ្ចឹងឡាក់កាចេញពូចាបងកាត់មកពីខាងព្រះវិហារលោកខ្ញុំបាទសូមស្វាគមន៍ក្រាបបង្គំប្រជាជនគ្រប់ព្រះអង្គពិធីសក្ការៈហើយសូមជម្រាបសួរបងប្អូនមហាគ្រួសារលីទីទាំងអស់គ្នាហើយនឹងសូមជម្រាបសួរដល់លោកពូជាទីនឹករលឹកនឹកពូខ្លាំងបែកពូមករយៈបាទខ្ញុំបាទមកនេះពូបំណងខ្ញុំបាទគឺចង់ឡើងនិយាយមកខ្ញុំចង់ឡើងមានចំណាប់អារម្មណ៍ខ្ញុំទើបតែមកដល់ប្រហែលជាមួយម៉ោងមុនហ្នឹងមកតែម្នាក់ឯងពីសអែមខ្ញុំបាទតែឈ្មោះវ៉ាន់សុខុមឈ្មោះវ៉ាន់សុខុមនៅសអែមខេត្តព្រះវិហារ
ខ្ញុំបាទសូមមានចំណាប់អារម្មណ៍3តាកតងនឹងគណៈបកសង្គ្រោះជាតិយើងហៅថាក្រុមឧទានក្រៅច្បាប់ហើយនឹងតាកតងនឹងគ្នាយើងតាកតងនឹងអិយាបតទលប់អក្រក់របស់គ្នាយើងហើយខ្ញុំចង់និយាយពីរឿងការងារបង្កើតមុខរបររ៉ូស៊ីដែរទី1បងប្អូនប្រជាណាមើលគណៈបកសង្គ្រោះជាតិកន្លងមកវាបានទលាយទៅបាក់ហើយហើយប្រជាពលរដ្ឋខ្មែរទាំងអស់ពយល់ថាគណៈបកសង្គ្រោះជាតិគឺជាអ្នកស្នេហាជាតិអ្នកដំដាក់ថ្នាក់នំដាក់ថ្នាក់អ្នកដាក់ថ្នាក់នំគណៈបកសង្គ្រោះជាតិគឺជាអ្នកស្នេហាជាតិគាត់អត់បានមើលឲ្យជ្រៅដល់ដួងចិត្តវរៈបរោះរបស់គាត់ដែលគាត់គ្រប់ត្រួតទេបងប្អូនឯងគិតមើលទៅអបកប្រជាជាតិរលាយបាត់ទៅហើយវាអត់សុខចិត្តវាទៅបរទេសដូចជាស្អីគឺមនោវិជ្ជាលោកសំរងស៊ីអញ្ចឹងបើសិនជាគាត់ស្នេហាជាតិពិតប្រាកដមែនណាគាត់មិនអាចដូចគឹមមនោវិជ្ជានិយាយខាងមុនអញ្ចឹងគាត់ស្នើសុំឲ្យអង្គការសហជាតិភួរក្អីរបស់កម្ពុជាយើងនៅក្នុងថាអង្គការសហជាតិហ្នឹងតែដួងចិត្តរបស់គាត់ចង់ធ្វើអីចង់ជួយប្រទេសជាតិឬក៏ចង់បំផ្លាញជាតិដោយលោកសំរងស៊ីចង់និយាយទៅសមាសកម្មជនគេទាំងអស់គេស្នើឲ្យសហគមន៍អឺរ៉ុបហ្នឹងបិទនាមការអាការនាមចូលទំនិញពីបរទេសអពីកម្ពុជាយើងទៅបរទេសហ្នឹងគេស្នើសុំឲ្យបិទតើចេតនាគេចង់ជួយប្រទេសជាតិឬក៏ចង់ជួយខ្លួនគេយើងគិតមើលទៅប្រជាពលរដ្ឋខ្មែរខ្ញុំចង់សួរប្រជាពលរដ្ឋខ្មែរដែលនៅតាមផ្ទះឲ្យគិតមើលទៅតើគាត់ជាអ្នកស្នេហាជាតិឬក៏មែនអត់បើសិនជាអ្នកស្នេហាជាតិពិតប្រាកដមែនណាបើត្រឹមតែប៉ះពាល់ផលប្រយោជន៍ផ្ទាល់ខ្លួនណាអត់បញ្ហាទេកុំឲ្យតែប៉ះពាល់ផលប្រយោជន៍ជាតិតែនេះប៉ះពាល់ផលប្រយោជន៍ផ្ទាល់ខ្លួនវាធ្វើម៉េចក៏ដោយឲ្យតែបានផលប្រយោជន៍ផ្ទាល់ខ្លួនវាមកវិញណាវាធ្វើម៉េចក៏ដោយទោះបីជាតិរលំរលាយទោះបីជាតិអត់មានសេដ្ឋកិច្ចទោះបីជាតិប្រទេសជាតិប្រជាជនអត់ការងារធ្វើប៉ុណ្ណាក៏ដោយក៏វាហ៊ានធ្វើដែរនឹងសណ្ដានពួកអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយសណ្ដានអ្នកភូមិអ្នកស្នេហាជាតិពួកយើងយល់ថាបើសិនជាយើងឈ្លោះគ្នាអញ្ចឹងយើងថាបរទេសមិនចាំបាច់ឈឺឆ្អាលទេយើងអាចដោះស្រាយគ្នាបានខ្មែរនិងខ្មែរយើងអាចដោះស្រាយគ្នាបានតែកុំបិទទីផ្សារនាំចូលផលិតផលពីយើងទៅអីព្រោះថាបិទនឹងការនាំចូលនេះវាប៉ះពាល់ធ្ងន់ធ្ងរណាស់សម្រាប់ប្រជាពលរដ្ឋយើងដែលកំពុងតែមានភាពក្រីក្រហើយខ្វះខាតទៀតនឹងទី2ខ្ញុំចង់និយាយរឿងគ្នាយើងជាច្រើនអ្នកយល់លេខ2មួយចំនួនភាកតិចឬក៏ច្រើនទេខ្ញុំមិនដឹងទេកាអ្នករົບអានមួយខ្ញុំក៏គាត់មានកំណត់ចឹងដែរហើយខ្ញុំនិយាយនេះក៏ខ្ញុំមិនថាខ្ញុំនឹងខ្លួនបើជាងគេទេខ្ញុំនិយាយនេះមិនខ្លួនបើជាងគេទេតែខ្ញុំមើលនេះយើងមួយចំនួនណាគាត់ដូចជាមានមោទនភាពធម្មតាយើងនិយាយលេខ2មានមោទនភាពសម្រាប់ខ្ញុំក៏ខ្ញុំមានមោទនភាពដែរថាខ្លួនឯងគិតជាអាចយល់លេខ2បានវាជារឿងធម្មតាមួយដែរមនុស្សអាចយល់លេខ2បានហ្នឹងតែវាមោទនភាពជ្រុល
គ្នាយើងមានមោទនភាពជ្រុលភ្លេចខ្លួនថាតើពេលដែលយើងយល់ហើយតើយើងត្រូវធ្វើការបៀបម៉េចធ្វើអិរិយាបថបៀបម៉េចដើម្បីធ្វើភាពជាគំរូដល់អ្នកដទៃយើងភ្លេចខ្លួនណាបងប្អូនយើងភ្លេចខ្លួនអាខ្លះតើឃើញតើ selfie អាខ្លះតើឃើញមិនតិចដឹងតែតែចែកគ្នារឿងអីទេបងប្អូនយើងមួយចំនួនខ្ញុំនិយាយចេះប៉ះពាល់ដល់បងប្អូនខ្ញុំមួយទៀតស្រួលស្រួលវាម៉ូដដែរបងប្អូនខ្ញុំអាហ្នឹងម៉ូដដែរណាប៉ះពាល់ប៉ះប៉ះទៅខ្ញុំឃើញវាអូយបងប្អូនហើយ selfie ដល់កហើយតែទស្សនៈនិយាយទៅវាមិនល្ងងបងប្អូនមិនល្ងងម៉ានទេចេះសញ្ញាបត្រអីកំពស់ដែរបើសម្រាប់ខ្ញុំគ្មានសញ្ញាបត្រអីទេបងប្អូនអត់ដែរចូលសាលាទេតែមនុស្សយើងដែលយើងចង់ចេះបងប្អូនទោះបីយើងអត់បានរៀនក៏ដោយតែយើងស្រាវជ្រាវទល់ដល់បានយើងចេះហ្នឹងសញ្ញាបត្ររបស់ខ្ញុំមានសញ្ញាបត្ររបស់ខ្ញុំគឺ LEP សញ្ញាបត្ររបស់ខ្ញុំទុកក្នុងបេះដូងហើយនេះសម្រាប់បងប្អូនយើងគាត់មានចំណុចខ្សោយខ្លាំងណាស់ពាក្យប៉ុណ្ណឹងគាត់អត់ដែរតែជែកគ្នាតែយើងធ្វើម៉េចដើម្បីជំនឿឲ្យក្រុមយើងខ្លាំងមួយចំនួនបងមួយចំនួនមិនទាំងអស់ទេចំនួនតិចទេតិចហ្នឹងនិយាយហ្នឹងខ្ញុំចង់ជួបវាដែរអូហ្នឹងដឹងណោណាទេចាំមើលខ្ញុំនិយាយចឹងជាមួយមួយជួបអត់ខ្ញុំអត់និយាយចំមួយវាទេនិយាយចំមួយវាហ្នឹងវាខ្លះគេខ្ញុំធ្លាប់ទៅជែកគ្នាមួយវាច្រើនដែរតែមិនស្អប់ទេស្រឡាញ់ទីគណិតដែលខ្ញុំចង់និយាយវាច្រើនណាស់តែគាត់ថាខ្ញុំឡើងមកនេះខ្ញុំនិយាយធម្មតាបងប្អូនយើងវាមានការភ័យអក្នុងចិត្តយើងមានការតែនិយាយទៅមានការភ្លេចគ្រឿងច្រើនខ្ញុំអត់ចង់និយាយទេតែបើសិនជាខ្ញុំមិននិយាយក៏មិនកើតដែរពេលហ្នឹងណាខ្ញុំថាគំនិតខ្ញុំគិតឃើញថាLEP បើសិនជាយើងមិនបរិញ្ញសមត្ថភាពខ្លួនយើងផ្ទាល់យើងមិនអាចទោះពីឧបសគ្គដល់លំបាកនេះបានទេពួកប្រជាពលរដ្ឋខ្មែរយើងនេះគាត់មិនសូវដែលរវល់រឿងអាយទេហើយអ្នកដែលរវល់រឿងនយោបាយដូចពួកយើងសិតតក្រសិតតលហាមភាកច្រើនសិតតលហាមដូចជាខ្ញុំហ្នឹងក៏សិតជាអ្នកក្រដែរតែពួកយើងមិនដែលខ្វល់ទេខ្ញុំគិតថាជំហានទី1យ៉ាងធំបំផុតដោះស្រាយជាបន្ទាន់ហ្នឹងបកកើតមុខលបរូស៊ីឲ្យវារឿងមាំខ្ញុំមានគំនិតគិតមិនដឹងថាខ្ញុំនិយាយថាដូចតាអួតទៅខ្ញុំគណិតខ្ញុំគិតវិញឆ្ងាយខ្ញុំថាខ្ញុំអួតទៅនិយាយនេះខ្ញុំនិយាយអស់ទេព្រោះតែខ្ញុំមានការភ័យខ្លាចតិចភ័យញ័រនិយាយអស់ទេបងសុំជួយសង្ខេបផងសុំតើខ្ញុំសុំនិយាយឲ្យសុំតិចទៀតពីខ្ញុំចង់បច្ចេកទេសច្បាស់ព្រោះខ្ញុំមក